ចាប់តាំងពីឆ្នាំ2016មកដល់ឆ្នាំ2020កម្ពុជារកចំណូលពីការលក់ឥណទានកាបូនទៅក្រុមហ៊ុនអន្តរជាតិធំៗបានទឹកប្រាក់ចំនួន11កណ្ដាប់សញ្ញា6លានដុល្លារអាមេរិកចំណូលនេះនឹងព្យាករណ៍ថានឹងកើនឡើងតែការលក់ឥណទានកាបូននេះគឺជាអ្វីហេតុអ្វីកម្ពុជារកចំណូលបានដល់សន្តិសន្ធាប់បែបនេះរកថវិកាបានដោយរបៀបណាឧបត្ថម្ភផ្ដាច់មុខដោយ Panasonic One Stop Air Solution Service ឥណទានកាបូនគឺប្រៀបដូចនឹងលិខិតអនុញ្ញាតដែលក្រុមហ៊ុននីមួយៗមានសិទ្ធិបញ្ចេញឧស្ម័នពុលឬហៅថាកាបូនឌីអុកស៊ីតទៅក្នុងបរិស្ថានជាទូទៅឥណទានចំនួន1អាចស្មើនឹងសិទ្ធិបញ្ចេញឧស្ម័នពុលចំនួន1តោនទៅក្នុងបរិស្ថានចំនួនលិខិតដែលក្រុមហ៊ុននីមួយៗទទួលបានគឺត្រូវកំណត់ដោយរដ្ឋាភិបាលនៃប្រទេសនីមួយៗដោយពីមួយឆ្នាំទៅមួយឆ្នាំរដ្ឋាភិបាលនឹងកាត់បន្ថយចំនួនឥណទានកាន់តែតិចទៅក្នុងគោលបំណងដើម្បីការពារបរិស្ថានលក្ខខណ្ឌនេះត្រូវបង្កើតឡើងក្រោយប្រទេសជាច្រើនលើសកលលោកយល់ឃើញថាបញ្ហាឧស្ម័នពុលបាននឹងកំពុងគំរាមកំហែងបរិស្ថានដូច្នេះប្រទេសនីមួយៗត្រូវតែបដិញ្ញាកាត់បន្ថយការបញ្ចេញឧស្ម័នពុលរៀងៗខ្លួនការកាត់បន្ថយឧស្ម័នពុលនេះទៀតសោតអាចធ្វើបានតាមពីរវិធីគឺទី1កាត់បន្ថយចំនួនឥណទានឬសិទ្ធិបញ្ចេញឧស្ម័នពុលរបស់ក្រុមហ៊ុនឯកជននានាឬទី2បន្ថែមចំនួនព្រៃឈើដែលអាចស្រូបយកឧស្ម័នពុលបានដូច្នេះនិយមន័យមួយទៀតនៃឥណទានកាបូនគឺចំនួនព្រៃឈើដែលដាំថ្មីឬព្រៃឈើចាស់ដែលមានស្រាប់ដែលរក្សាទុកហើយអាចស្រូបយកឧស្ម័នពុលពីបរិស្ថានបាន1តោនឧទាហរណ៍ប្រទេសឬក្រុមហ៊ុន A បានដាំព្រៃឈើបន្ថែមក្នុងមួយឆ្នាំ10ហិកតាដែលអាចស្រូបយកឧស្ម័នពុលពីបរិស្ថានបាន10តោនបានន័យថាប្រទេសឬក្រុមហ៊ុន A នឹងមានឥណទានកាបូន10ជំនិតដូច្នេះជាសរុបឥណទានកាបូនមួយអាចជាសិទ្ធិបញ្ចេញឧស្ម័នពុល1តោនឬអាចជាចំនួនឧស្ម័នពុល1តោនដែលត្រូវស្រូបយកដោយព្រៃឈើដែលដាំថ្មីដោយក្រុមហ៊ុន A ឬប្រទេសណាមួយតើឥណទានកាបូននេះជាការទិញលក់ដូចម្ដេចវិញឥណទាននេះទៀតសោតគឺអាចទិញលក់បានក្នុងច្រើនរូបភាពនិងច្រើនប្រភេទទីផ្សារអាស្រ័យលើប្រទេសនីមួយៗនិងលក្ខខណ្ឌនៃកិច្ចព្រមព្រៀងប៉ុន្តែមានពីរប្រភេទធំៗដែលពេញនិយមគឺការទិញរវាងក្រុមហ៊ុនដែលនៅសល់ឥណទាននិងការទិញពីក្រុមហ៊ុនឬប្រទេសដែលមានព្រៃឈើច្រើនឧទាហរណ៍ក្រុមហ៊ុន A និងក្រុមហ៊ុន B ទទួលបានឥណទានកាបូនពីរដ្ឋ10ជំនិតស្មើគ្នាពលអាចបញ្ចេញឧស្ម័នពុលម្នាក់10តោនក្នុងមួយឆ្នាំប៉ុន្តែសង្វាក់ផលិតកម្មរបស់ក្រុមហ៊ុន A គឺធំខ្លាំងដែលត្រូវបញ្ចេញឧស្ម័នពុលដល់ទៅ15តោនក្រុមហ៊ុន A មាន4ជម្រើសគឺទី1ត្រូវបង់ថ្លៃផាកពិន័យទៅឲ្យរដ្ឋក្នុងការបញ្ចេញឧស្ម័នពុលលើកកំណត់សម្រាប់តម្លៃពិន័យគឺខ្ពស់ទី2បង្កើតបច្ចេកវិទ្យាផលិតថ្មីដែលកាត់បន្ថយការបញ្ចេញឧស្ម័នពុលដែលត្រូវចំណាយពេលសិក្សាយូរទី3ទិញឥណទានកាបូនឬសិទ្ធិបញ្ចេញឧស្ម័នពុលពីក្រុមហ៊ុន B ដែលនៅសល់ឥណទានព្រោះក្រុមហ៊ុន B មានសង្វាក់ផលិតកម្មតូចឬបច្ចេកវិទ្យាកាត់បន្ថយឧស្ម័នពុលក្នុងសង្វាក់ផលិតកម្មទី4ទិញឥណទានកាបូនពីប្រទេសឬក្រុមហ៊ុនផ្សេងមួយទៀតដែលមានព្រៃឈើបៃតងច្រើនភាគច្រើនក្រុមហ៊ុននឹងជ្រើសរើសជម្រើសទី3ឬទី4ព្រោះវាចំណាយតិចជាងជម្រើសទី1និងទី2ចុះកម្ពុជាលក់ឥណទានកាបូនក្នុងទម្រង់មួយណាសម្រាប់ឥណទានដែលយើងលក់ភាគច្រើនក្នុងទម្រង់ទី4គឺឥណទានដែលកើតចេញពីគម្រោងបៃតងឬតំបន់ការពារព្រៃឈើយោងតាមក្រសួងបរិស្ថានកម្ពុជាបច្ចុប្បន្នមានផ្ទៃដីអភិរក្សទំហំ7កណ្ដាប់សញ្ញា3លានហិកតាឬស្មើនឹងប្រមាណ 41% នៃប្រទេសកម្ពុជាកម្ពុជាបានលក់ឥណទានកាបូនទៅក្រុមហ៊ុនអន្តរជាតិធំៗតាំងពីឆ្នាំ2016មកដល់ឆ្នាំ2020បានទឹកប្រាក់ចំនួន11កណ្ដាប់សញ្ញា6លានដុល្លារអាមេរិកការលក់ឥណទានកាបូននៅកម្ពុជាយកចេញពីដែនព្រៃឈើធំពីរកន្លែងគឺទី1នៅដែនជម្រកសត្វព្រៃកែវសីមាក្នុងខេត្តមណ្ឌលគិរីនិងទី2ដែនរ៉េបូក្រវ៉ាញខាងត្បូងនៃឧទ្យានជាតិជួរភ្នំក្រវ៉ាញខាងត្បូងនិងដែនជម្រកសត្វព្រៃតាតៃបច្ចុប្បន្ននេះក្រសួងបរិស្ថាននិងដៃគូក៏កំពុងគិតគូរលក់ឥណទានកាបូនចេញពីដែនជម្រកសត្វព្រៃព្រៃឡង់ខេត្តស្ទឹងត្រែងផងដែរដោយឡែកក្រុមហ៊ុនដែលបានទិញឥណទានកាបូនមានក្រុមហ៊ុន Disney ក្រុមហ៊ុន Shell និងក្រុមហ៊ុន Gucci តើឥណទានកាបូននេះពាក់ព័ន្ធនឹងវិស័យសំណង់យ៉ាងដូចម្តេចតាមច្បាប់ប្រទេសកម្ពុជាមិនទាន់បានកំណត់តម្លៃឥណទានកាបូនពីវិស័យសំណង់នៅឡើយទេប៉ុន្តែរដ្ឋាភិបាលកម្ពុជានឹងកំពុងរៀបចំអនុក្រឹត្យស្តីពីវិធាននិងនីតិវិធីយន្តការកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ដោយដែលបានដឹងស្រាប់គ្រប់គម្រោងសំណង់ទាំងអស់សុទ្ធសឹងតែជាសកម្មភាពដែលបញ្ចេញឧស្ម័នពុលទៅក្នុងបរិស្ថានដូច្នេះបើរដ្ឋចាប់ផ្ដើមចេញយន្តការកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់
ក៏នឹងធ្វើឲ្យក្រុមហ៊ុនសំណង់នីមួយៗងាកមកសិក្សានិងស្រាវជ្រាវលើបច្ចេកវិទ្យាថ្មីដែលជួយឲ្យការកសាងប៉ះពាល់ដល់បរិស្ថានតិចតួចបំផុតផងដែរទៅថ្ងៃអនាគតពួកគេមិនចាំបាច់សុំសិទ្ធិបញ្ចេញឧស្ម័នពុលបន្ថែមឬវ៉ាសោឥណទានក៏អាចលក់ចំណេញទៀតផងគូបញ្ជាក់ថាថ្មីនេះរដ្ឋាភិបាលកម្ពុជាបានបដិញ្ញានឹងកាត់បន្ថយការបញ្ចេញឧស្ម័នពុលផ្ទះកញ្ចក់ 42% ត្រឹមឆ្នាំ 2030 កម្ពុជាមិនអនុម័តឬសាងសង់រោងចក្រថាមពលធ្យូងថ្មក៏ដូចជាទំនប់វារីអគ្គិសនីនៅតាមដងទន្លេមេគង្គទៀតទេដោយនឹងងាកមករកថាមពលកើតឡើងវិញដូចជាសូឡាជាដើមត្រឹមឆ្នាំ 2023 គម្រោងថាមពលសូឡាចំនួន 7 គម្រោងបន្ថែមទៀតអនុភាពសរុប 495 មេហ្គាវ៉ាត់នឹងត្រូវដាក់ដំណើរការដោយនឹងរួមចំណែកប្រមាណ 20% នៃការផ្គត់ផ្គង់ថាមពលសរុបនៅកម្ពុជាឧបត្ថម្ភផ្ដាច់មុខដោយ Panasonic One Stop Air Solution Service